ព័ត៌មានសង្គមសិល្បៈនៅប្រទេសថៃបានជឹងរីរីជាមួយនឹងផាត់ណាផាខាបានមើលទឹកមុខរបស់អ្នកទាំងពីរជាមួយនឹងកូនប្រុសគឺពិតជាសប្បាយរីករាយតែបើនៅក្នុងចិត្តរបស់គាត់វិញគឺមានការទុកយ៉ាងធំបំផុតបាទចឹងគាត់មិនអោយអ្នកខ្លះគឺចាប់រំលើអ្នកនាងទេបាទគាត់មិនដែលធ្វើទឹកមុខឲ្យគេដឹងសំបីតែបន្តិចបានថាជាការពិតព្រោះសារគ្រប់រូបតែងតែប្រាថ្នាចង់រស់នៅជុំជុំជុំនឹងមានសុភមង្គលជាមួយនឹងគ្នាយ៉ាងណាមិញតារាស្រីកូនមួយអ្នកនាងផាត់ដែលផាផាដែលទូបីក្នុងពេលនេះក៏មានវត្តមានស្វាមីនៅក្បែរក៏បាទក៏នាងនៅតែប្រឹងប្រែងមើលថែកូនជាទីស្រឡាញ់របស់នាងបានយ៉ាងល្អផងដែរធ្វើបិទតែត្រូវចិញ្ចឹមបីបាច់កូនតែម្នាក់ឯងក៏ហាត់ណាផាមើលទៅពិតជារឹងមាំនិងផ្ដល់សេចក្តីសុខដល់កូនមិនចាញ់ញ៉ាំម្ដាយឯទៀតទៀតឡើយពិតជាអនិតណាស់ដល់ពេលនេះនាងដាទូជាឪពុកផងទាំងម្ដាយផងដើម្បីជីទីស្រឡាញ់របស់នាងបើចឹងក៏ពិតជាមានទឹកមុខសប្បាយរីករាយតែមកនៅក្នុងចិត្តរបស់កញ្ញាអ្នកនាងវិញគឺមានសេចក្តីបាក់កាត់ទុកតែធ្វើមិនដើម្បីកូនជាទីស្រឡាញ់បានលះបង់រងចាំប្តីដើម្បីជីវិតគុកមកវិញបាទចឹងសូមបញ្ចប់រឿងមួយនេះសម្រាប់ព័ត៌មានអាប់ដេតថ្មីៗផ្សាយជូនដល់បងប្អូនទស្សនិកជនដែលគូចិត្តបាទតាមដាន Cambodia Daily